ហើយកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាដឹងនៅញយធម៌ទាំងពួងដោយប្រប្រីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយគឺពេលបានមើលបរិញ្ញវគ្គ3អីបច្ឆាទី1យល់ពាក្យសម្មាសម្ពុទ្ធោមសមិញអត់លើយអត់បានមើលផងចាស់តែមិននៅក្នុងក្រុមថ្មីណាវាលះលៀងក្រុមថ្មីស្រួលសមិញវាយល់ពាក្យសម្មាសម្ពុទ្ធោហ្នឹងឯងព្រោះតែមានបទថាពាក្យថាសម្មាសម្ពុទ្ធោហ្នឹងមកពីអីមានន័យថាម៉េចបាទមនាងបានមើលឃើញមើលតាមឡាយមនាងសមិញកណ្ដាមើលតាងទៀតកណ្ដាសមស្ការស្នងគុំរចាសំក្របមិត្តរាល់អ្នកគ្នាទីគ្រប់ជំរាបសួរអូនគឺបែបមាននិរៀនមួយយើងខ្លះដោយសារអាត្មានិយាយរឿងថ្ងៃមុនណាគេយល់ថាអាត្មានឹងហាមកូនសិស្សកុំឲ្យរៀនមួយគ្រូផ្សេងអាត្មានឹងចិត្តចង្អៀតម្ល៉េះគឺបែបមែនយ៉ាងអត់ទេញ៉ាំបាននិយាយតែត្រង់ញ៉ាំតែមិនដឹងទេតែអត់ញ៉ាំមានដឹងផងនិយាយថាអាត្មាចិត្តចង្អៀតហ្នឹងក៏កូនសិស្សទៅរៀនមួយគ្រូផ្សេងបានរោរឿងគេហាមគេអត់ដឹងផងចាស់គ្មានកណាអត់បានឮអត់ដឹងដែរតែអាត្មានិយាយពាក្យហ្នឹងឯណាអាត្មានិយាយបំណងថាឲ្យរៀនសូត្រឲ្យចេះដឹងឯងតែជាមិនបានថាហាមដាច់ខាតអីណាតោះលើសូត្រខ្ញុំរៀនសូត្រតាមស្មារតីទាំងអស់គ្នាខ្ញុំមើលសូត្រកើតសូត្រតាមខ្ញុំមើលអក្សរឃើញច្បាស់ហើយប៉ុណ្ណឹងមើលឃើញទៀនអាឃើញសូត្រតាមទាំងអស់គ្នាដើម្បីឲ្យយើងរៀនសូត្រនោះបុណ្ណៈចៈបរង្គភិក្ខវេភិក្ខុអភិកន្តេបដិកន្តេសម្មបច្ចិអនការីហោតេអលោកេតេវិលោកេតេសម្មបច្ចិអនការីហោតេសម្មញ្ជិតេបាសាហរិតេសម្មបច្ចិអនការីហោតេសង្ឃាបដិបត្តចៃវរៈភិរណេសម្មបច្ចិអនការីហោតេអសីតេបៃតេខាហិតេសាហិតេសម្បជាណការីហោតេអុចារបបាសាវកម្មមេសម្បជាណការីហោតេកតេធិតេនិសនេសុតេជាគរិតេភិសេតេតនហិភិវេសម្បជាណការីហោតេ
អ៊ីតេអច្ឆតាំងវាកាយេកាយានុបស្សីវិហរតេបហិទ្ធាវាកាយេកាយានុបស្សីវិហរតេអច្ឆតបហិទ្ធាវាកាយេកាយានុបស្សីវិហរតេសមុទយធម្មានុបស្សីវាកាយស្មឹងវិហរតេវយៈធម្មានុបស្សីវាកាយស្មឹងវិហរតេសមុទយវយៈធម្មានុបស្សីវាកាយស្មឹងវិហរតេអត្ថកាយោតិវាបណស្សសតិបច្ចុប្បត្តេតាហោតិយាវតេវិញ្ញាណមត្តតាយបដិបដិសតិមត្តាយអនិសេតោចវិហរតិអ្នកចកញ្ចេលោកេឧបាទិយតិអេវំអេវំពិភិក្ខវេភិក្ខុកាយេកាយានុបស្សីវិហរតិសម្បជញ្ញបពំនិទេតំតើតនេះយ៉ាងតាន់លោកចាតនល្អហើយតោះក្រែម្ដងបត់ស្លេងម្ដងទៀតក្រែម្ដងមនីលភិក្ខុទាំងឡាយពាក្យខាងមុខនៅមានទៀតភិក្ខុធ្វើនៅសម្បជញ្ញៈគឺសេចក្តីដឹងខ្លួនក្នុងកាលដើរទៅមុខឬថយក្រោយធ្វើនៅសេចក្តីដឹងខ្លួនក្នុងកាលក្រឡេកមើលទៅមុខឬក្រឡេកមើលទៅទិសផ្សេងផ្សេងធ្វើនៅសេចក្តីដឹងខ្លួនក្នុងកាលបត់ដៃជើងឬលាដៃជើងធ្វើនៅសេចក្តីដឹងខ្លួនក្នុងកាលទ្រទ្រង់នៅសង្ឃាដីបាទនឹងជេវោធ្វើនៅសេចក្តីដឹងខ្លួនក្នុងកាលបរិភពភោជន់ផឹកទឹកទំពាស៊ីខាតនយៈជញ្ជាប់នៅភេសជ្ជៈមានសัพពេជាដើមធ្វើនៅសេចក្តីដឹងខ្លួនក្នុងកាលបន្ទោបង់នៅឧច្ចារបស្សាវៈធ្វើនៅសេចក្តីដឹងខ្លួនក្នុងកាលដើរឈរអង្គុយដេកលក់ភ្ញាក់ឡើងនិយាយស្ងៀមភិក្ខុពិចារណាឃើញនៅកាយក្នុងកាយជាខាងក្នុងជាប្រក្រតីគ្រប់អិរិយាបថទាំង4យ៉ាងនេះផងពិចារណាឃើញកាយក្នុងកាយខាងក្រៅជាប្រក្រតីគ្រប់អិរិយាបថទាំង4ផងពិចារណាឃើញនៅកាយក្នុងកាយជាខាងក្នុងនិងខាងក្រៅគ្រប់អិរិយាបថទាំង4ផងពិចារណាឃើញនៅធัวដែលប្រជុំកើតឡើងក្នុងកាយជាប្រក្រតីគ្រប់អិរិយាបថទាំង4ផងពិចារណាឃើញនៅធัวដែលសូនទៅក្នុងកាយជាប្រក្រតីគ្រប់អិរិយាបថទាំង4ផងពិចារណាឃើញនៅធัวដែលប្រជុំកើតឡើងទាំងធัวដែលសូនទៅក្នុងកាយជាប្រក្រតីគ្រប់អិរិយាបថទាំង4ផងមួយទៀត
ស្មារតីរបស់ភិក្ខុនោះក៏ចង់ឡើងចំពោះថាកាយនេះមានមែនគ្រាន់តែជាទីកំណត់ដើម្បីឲ្យចម្រើនប្រាជ្ញាដើម្បីឲ្យចម្រើនស្មារតីប៉ុណ្ណោះភិក្ខុមានចិត្តមិនអាស្រ័យដោយតណ្ហានិងទិដ្ឋិគ្រប់អរិយាបថទាំងពួកទាំង4ផងមិនប្រកៀកប្រកាន់អ្វីតិចតួចក្នុងលោកផងមនាលភិក្ខុទាំងឡាយភិក្ខុពិចារណាឃើញនៅកាយក្នុងកាយជាប្រក្រតីគ្រប់អរិយាបទទាំង4យ៉ាងនេះឯងចប់សម្បជញ្ញៈអពពៈដល់នេះយំរៀនសូត្របានទេបងណាញោមលីសូត្របានទេបងណាញោមទៅបានព្រោះលោកអាចារ្យអឺសូត្រទៅយើងវាមនុស្សយើងវាចូលចិត្តអាព្រោះតែយើងចូលចិត្តអាចឹងចឹងមែនទេកំណាបអីទៅអីសមាូប់តអីពីចាស់អូយើងកាច្រៀងអីទៅណាចូលចិត្តចឹងសត្វលោកយើងយកសំឡេងជាប្រមាណទៅអ្នកខ្លះដេតដេតដងស្ដាប់អីគេស្ដាប់អឺសមូតដល់រហូតដល់ដេតដងទឹកភ្នែកទឹកសបោទៀតក៏មានដែរអានឹងព្រោះអាស្ដីមនុស្សចូលចិត្តអញ្ចឹងតើយល់ហើយស្មនារឹវិងមុនចូលចិត្តតើស្មូតបានលោលេងចូលចិត្តធម្មតាមុនចូលចិត្តដែរស្មូតលោធម្មតាធម្មតាវិញរៀនធម៌វិញជិលស្មូតត្អូញត្អែច្រើនណាជិលត្អូញស្មូតនឹងច្រើនត្អូញអញ្ចឹងខ្ជិលត្អូញរៀនធម៌មែនតែនយកបណ្ដោយមែនក៏ពេតតាចឹងពីសប្តាហ៍មុនយើងរៀនដល់កន្លែងណាហើយរៀនបានច្រើនណាស់មែនទេសប្តាហ៍មុនណារៀនពីអីเนี่ยเนี่ยពីសម្បជញ្ញៈ4ដោយកំណត់ដោយអីដោយអីនេះណាដល់អសមោហៈបាទចាប់សមោហៈសេះសេះឃើញច្រើនណាស់ចឹងមិនបាច់រំលឹកទេខ្ញុំចង់រំលឹកមើលវីដេអូខ្លួនឯងខ្ញុំច្រើនយើងរៀនច្រើនសប្តាហ៍មុនតោះលើយើងបន្តយើងចាប់ដើមពីរឿងរបស់ព្រះមហាថេរៈយើងនិយាយពីអីបានដល់រឿងព្រះមហាថេរៈមុនដំបូងនិយាយពីអីនិយាយពីកោចរៈសម្បជញ្ញៈមែនទេញោមអាសណាបាយៈសម្បជញ្ញៈយើងនិយាយរួចហើយយល់អត់កណ្ដាលតែសដោកជើងទៅប៉ះភ្លើងកលៈប៉ះខ្ទួយប៉ះពោះចឹកអីណាដាក់ដៃទៅប៉ះភិក្ខុនៃកតម្រេកតរិយគៈហ្នឹងសត្វតែណាសបាយៈសម្បជញ្ញៈដឹងកលែងមិនកលែងមិនសបាយក៏មិនធ្វើកលែងសបាយទើបធ្វើហ្នឹងហៅថាសបាយៈសម្បជញ្ញជញ្ញៈបើដឹងថាយើងសដោកដៃទៅវាមានប្រយោជន៍វាអត់ប៉ះពាល់មានគ្រោះថ្នាក់អីទេចាំយើងសដោកជើងដៃដូចគ្នាងាកមុខក្រោយដូចគ្នាតើណាណាបើដឹងតែកន្លែងហ្នឹងមិនសុបាយទេក៏មិនធ្វើហើយបើយើងធ្វើសដោកដៃសដោកជើងលាដៃលាជើងហ្នឹងក៏លាដោយមានស្មារតីកុំអោយវងវែងតើនេះយល់ណាហើយឥឡូវយើងបន្តក្នុងគោចរៈសម្បជញ្ញៈទៀតណាគោចរៈសម្បជញ្ញៈលោកមានរឿងព្រះមហាថេរៈហ្នឹងឯងមកជា
បុគ្គលាធិដ្ឋានណាមកជានិទានក៏បានជាបុគ្គលាធិដ្ឋានក៏បានឬក៏យើងហៅថាមកជាអីជាហេតុនឹងក៏បានជាវត្ថុក៏បានមានន័យច្រើនយ៉ាងយោវត្ថុនឹងក៏ប្រែថារឿងហេតុនឹងពេលខ្លះក៏មានន័យស្មើនឹងរឿងនិទាននឹងក៏ជារឿងចឹងមានរឿងព្រះមហាថេរៈយ៉ាងម៉េចណាញោមមើលលោកចាស់រៀននឹងបីដកលេខហ្មងលោកចាស់លេខដដល់កលេខ17ណាបើកមើលអាធ្នាប14ហ្នឹងវាហ្មងទៅមិននឹងផងឃ្នាប14ណានេះឃ្នាបប្រមាណយកមើលឃ្នាប114អមរ៉ៃ14ច្រឡំមើល14ណាណានេះ114ប៉ិនយើងនិយាយនេះក្នុងអត្ថកថានឹងដីកាហ្នឹងណាបើក្នុងអធិប្បាយនេះមានតែក្នុងអត្ថកថានឹងដីកាបានមានតោះគ្រូពេទ្យអានសិនមើលអានមករាវសិនមកបាច់អាយច្រើនរឿងព្រះមហាថេរៈបានឮមកថាព្រះមហាថេរៈអង្គុយក្នុងទីសម្រាប់ពេលថ្ងៃការសន្ទនាជាមួយនឹងអន្តេវាសិកបានបត់ដៃចូលហើយលាដៃចេញដូចដើមបន្ទាប់ពីនោះទើបសន្សំសន្សំបត់ដៃចូលទៀតបណ្ដាអន្តាពួកអន្តាវាសិកអន្តេពួវកាសអន្តេវាសិកបានសួរលោកថាលោកម្ចាស់ហេតុដូចម្តេចបានជាលោកម្ចាស់ទើបបត់ដៃចូលរហ័សហើយលាដៃចេញទុកដូចជាដូចដើមវិញបន្ទាប់មកបន្ទាប់ពីនោះទើបសន្សំសន្សំបត់ដៃចូលទៀតព្រះមហាថេរៈឆ្លើយថាអវសោតាំងពីខ្ញុំផ្ដើមមនសិការអ្នកមសិការកម្មដ្ឋានមនសការកម្មដ្ឋានផ្ដើមមនសិការកម្មដ្ឋានខ្ញុំមិនដែលលះបង់កម្មដ្ឋានហើយបត់ចូលឡើយតែវេលានេះខ្ញុំនិយាយនឹងពួកលោកបានលះកម្មដ្ឋានហើយទើបបត់ដៃចូលព្រោះដូច្នោះខ្ញុំទើបលាដៃចេញដូចដើមហើយបត់ដៃចូលបន្តិចម្ដងបន្តិចម្ដងទៅវិញទៀតអន្តេវាសិកទាំងឡាយពិតថេរដីកាថាល្អហើយល្អហើយលោកម្ចាស់ធម្មតាភិក្ខុគួរយ៉ាងហ្នឹងសូម្បីក្នុងឥរិយាបថបុព្វនេះការមិនលះបង់កម្មដ្ឋានក៏បីជ្រាបថាឈ្មោះថាគោចរៈសម្បញ្ញញ្ញៈដោយប្រការដូចនេះមិនមានអ្វីខាងក្នុងដែលឈ្មោះថាអន្តអត្តាអត្តាបត់ដៃចូលមកលាដៃចេញទៅតែការបត់ដៃចូលនិងការលាដៃចេញមានបានដោយការផ្សាយទៅនៃវិយោធាតដែលកើតអំពីកិរិយារបស់ចិត្តមានប្រការដូចដែលពោលមកហើយដូចការកម្រើកដៃនិងកម្រើកជើងជាទីមងទីមងដោយការប្រទាញខ្សែដូច្នោះក៏មានកំណត់ដឹងដូចដែលពោលមកនេះគប្បីជ្រាបថាឈ្មោះថាអសម្មមហាសម្បជញ្ញៈក្នុងឥរិយាបថបុព្វនេះប៉ណ្ណឹងសិន
ចឹងលើងនិយាយអំពីអីនិយាយពីកោចរៈសម្បជញ្ញៈពាក្យថាកោចរកោចរៈកោចរៈហ្នឹងគឺបានដល់អារម្មណ៍របស់កម្មតាមដ្ឋានណាសេចក្តីមិនវង្វេងក្នុងអារម្មណ៍នៃកម្មដ្ឋានចឹងធ្វើអីក៏មានអារម្មណ៍កម្មដ្ឋានដែរណាយល់អត់តើខ្ញុំលីបាទតាមពេលនេះលោកថារឿងដូចរឿងពធរៈនេះលោកមានអារម្មណ៍កម្មដ្ឋានយ៉ាងម៉េចញ៉េគាត់ពធរៈលោកអង្គុយជជែកគ្នាជាមួយនឹងអន្តេវាសិកទៅសន្ទនាគ្នាទៅលោកក្នុងទីសម្រាប់ពេលថ្ងៃលោកក៏អីគេក៏បត់ដៃចូលលោកបត់ដៃចូលហើយក៏លាចេញទៅដូចដើមវិញយល់ទេបងលោកបានអូថាតាស្មាដាក់ដៃចេះលាខ្ញុំមិនឃើញដៃស្មាដាក់លាចេះពេលវល់ចេះចេះគ្នាទៅផ្លិចខ្លួនបត់ដៃចូលដល់ពេលលោកនឹកឃើញមានស្មាដៃលោកលាដៃឲ្យទៅដូចប្រកដៃវិញយល់អត់ណដាល់លាទៅប្រកដៃវិញហើយបានលោកបត់ចូលសឹមសឹមមកម្ដងម្ដងទៀតកូនសិស្សនឹងឆ្ងល់ចុះមិនលោកធ្វើអញ្ចឹងបើបានជីបត់ចូលហើយចាំបាច់លាទៅដូចដើមចាំបត់មកម្ដងទៀតធ្វើអីយល់អត់តើនេះហ៎ចំណងហើយបានអន្តេវាសិកសួរលោកម្ចាស់ហេតុដូចម្តេចបានលោកម្ចាស់ទើបបត់ដៃចូលយ៉ាងរហ័សណាពេលលោកបត់ចូលលោកភ្លេចខ្លួនណាលោកពងអាចេចេភ្លេចខ្លួនបត់ចូលយ៉ាងលឿនណាហើយក៏ត្រឡប់លាទៅវិញដូចដើមវិញដូចអពីមុនវិញអញ្ចឹងទៅបន្ទាប់មកទៀតក៏បត់ចូលវិញសំចូលវិញយល់អត់បីដងហ្នឹងខ្ញុំអេអពីបត់ចូលរហ័សលាទៅវិញដូចដើមក៏រហ័សបានបត់ចូលម្ដងទៀតសន្សំអន្តេវាសិកឆ្ងល់កូនសិស្សណាឆ្ងល់បានបធេរៈឆ្លើយថាអវសោតាំងពីខ្ញុំដើមមនសិការកម្មដ្ឋានគេផ្ដើមកាន់យកធ្វើនៅកម្មដ្ឋាននឹងឯងធ្វើទុកក្នុងចិត្តដោយកម្មដ្ឋានហ្នឹងណាផ្ដើមតាំងពីលោកធ្វើទុកក្នុងចិត្តដោយកម្មដ្ឋានហ្នឹងមកលោកថាខ្ញុំមិនដែលលះបង់កម្មដ្ឋានក្នុងការបត់ដៃចូលឡើយយល់អត់រាល់លោកបត់ដៃចូលស្អីគឺលោកប្រព្រឹត្តទៅជាមួយកម្មដ្ឋានជានិច្ចយល់អត់មិនដែលបត់ដៃចូលដោយភ្លេចសតិទេយល់បានទេហ៎ក្រុមណាចឹងលោកថាមិនដែលទេតែក្នុងវេលានេះខ្ញុំនិយាយនឹងពួកលោកបានលះកម្មដ្ឋានហើយពងឲ្យនិយាយទៅភ្លេចខ្លួនមែនអត់ក្រុមពងនិយាយទៅភ្លេចខ្លួនក៏ទៅបត់ដៃចូលចឹងអាបត់ដៃចូលរបស់លោកនឹងអត់មានកម្មដ្ឋានទេលោកពងឲ្យជជែកនោះអារម្មណ៍វាអាចិត្តនឹងផ្ដោតទៅរឿងជជែកនោះស្រាប់តែបត់ដៃចូលទាំងអត់មានសតិស្មារតីណាលោកថាព្រោះហេតុដូច្នោះហើយទើបខ្ញុំលាដៃទៅដូចដើមវិញលាដៃឲ្យដូចដើមសិនចាំបត់ចូលម្ដងទៀតដោយមានកម្មដ្ឋានវិញយល់នោះយងណាណាហើយបត់ចូលបន្តិចម្ដងទីម្ដងទៅវិញទៀតអីគេព្រោះអាបត់ចូលលើកមុននោះលោកអត់មានកម្មដ្ឋានទេលោកភ្លេចខ្លួនអត់មានស្មារតីទេចឹងហើយទើបលោកលាឲ្យដូចដើមវិញចាំបត់ចូលម្ដងទៀតដោយមានកម្មដ្ឋានឃើញទេខ្ញុំយល់អត់ណាអឺចឹងបើយើងទៅលាប់ហ្នឹងម្ដងមកអីទេចាំលើកក្រោយអាម្ដងហើយម្ដងទៀតមិនអីហ្នឹងចេះតាប្រហែសប្រមាទរហូតយល់ទេខ្ញុំដល់នេះនឹងចឹងបើភ្លេចហើយត្រូវធ្វើឡើងវិញធ្វើឡើងវិញដើម្បីកុំឲ្យអាស្ដីប្រមាទហ្នឹងវាបន្តទៅទៀតធម្មតាមនុស្សយើងអូមកអីទេដាច់សិលម្ដងមកអីទេ
អានេះដាច់សិលម្ដងអីដល់បើពេលថ្ងៃជអាសិលថាពេលដល់ថ្ងៃអពសុតអូភ្លេចបាត់អូអីទេពួកដាច់អពសុតមួយថ្ងៃមួយអីទេអត់ទេអត់ទេមិនចឹងឯងយល់ណាបើឧទាហរណ៍ថាពេលព្រឹកយើងសមាទានអពសុតយើងមិនតាំងចិត្តពីព្រឹកមកវារុនរះមកដល់ពេលដល់ថ្ងៃហើយថ្ងៃត្រង់ហើយបាននឹកឃើញអូអានេះថ្ងៃអពសុតភ្លេចអពសុតអញ្ចឹងបើយើងមានស្តីប្រមាទអូអត់មួយថ្ងៃទេអត់មួយសិលទេចាំសិលក្រោយអានេះមែនទេគណៈតែបើយើងមិនប្រមាទអត់ទេសល់ឡើយមកកណាត់ថ្ងៃហ្នឹងក៏ធ្វើដែរក៏សមាទានដែរកុំឲ្យខាតកុំឲ្យធ្វើប្រហែសកុំឲ្យប្រមាទតើនេះយល់យល់ហ៎ណាអញ្ចឹងដោយវិធារៈអញ្ចឹងរលលោកបត់ដៃបត់ជើងលោកតែងតែនៅក្នុងកម្មដ្ឋានតែអាខណៈហ្នឹងរវល់ទៅផ្ដោតរញ៉ៃរឿងជជែកជាមួយកូនសិស្សហ្នឹងវាភ្លេចសតិអញ្ចឹងហើយបត់ចូលទាំងអត់មានសតិអញ្ចឹងហើយកុំឲ្យអាសក្តីហ្នឹងប្រមាទទេម្ដងមិនអីទេចាំលើក្រោយអត់ទេលោកត្រូវធ្វើសាថ្មីទៀតធ្វើសាថ្មីឲ្យមានសតិនឹងមកវិញយល់ទេយ៉ាណាណាកុំអោយកុំហោះម្ដងអើម្ដងមិនអីទេម្ដងទៀតអម្ដងទៀតអើមិនអីទេដល់ច្រើនដងទៅលេងខ្វល់បណ្ដោយមែនទេយ៉ាច្រើនដងលេងខ្វល់បណ្ដោយដោយពិខុណាត្រូវអាបាត់ម្ដងត្រូវទោសម្ដងភ័យអូភ័យដល់យូរយូរទៅត្រូវម្ដងទៅអត់បានភ្លេចភ្លេចទៅម្ដងទៀតអើម្ដងទៀតកុំអីដល់អីញយញយដល់កើតអាឡាជីបណ្ដោយលេងខ្មាស់បណ្ដោយលេងខ្លាចបណ្ដោយយល់ទេតើអាឡាជីលេងខ្មាស់លេងខ្លាចអីចឹងឯងយល់ទេយ៉ាចឹងលោកនៅដោយកម្មដ្ឋានបានអន្តេវាសិកគុណសិស្សរបស់លោកហ្នឹងក៏ពិតប្រធេរដីកាថាល្អហើយល្អហើយល្អហើយបលៃហាសាធុសាធុអញោមយល់ទេណាសាធុសាធុសាធុលោកម្ចាស់ធម្មតាភិក្ខុគួរយ៉ាងនឹងយ៉ាងនឹងគុណសិស្សធម្មតាភិក្ខុគួរអញ្ចឹងណាអញ្ចឹងឯងគួរត្រូវតែមានកម្មដ្ឋានជានិច្ចអញ្ចឹងឯងយល់ទេណាហើយលោកថាសំបីក្នុងអេរិយាបតៈបពៈនេះដែលយើងនិយាយក្នុងអេរិយាបតៈបពៈហ្នឹងបពៈមុនណាក្នុងអេរិយាបតៈបពៈហ្នឹងគឺបពៈមុនណាការធ្វើការមិនលះបង់កម្មដ្ឋានក៏បីជ្រាបថាជាគោចរៈសម្បជញ្ញចញ្ញៈណាធ្វើអីក៏ដោយដោយមិនលះបង់កម្មដ្ឋានអេរិយាបតៈកលេចមើលឆ្វេងកលេចមើលស្ដាំកលេចមើលទៅមុខអោនចុះងើបឡើងបត់ដៃលាដៃគឺថាមាននៅកម្មដ្ឋានហ្នឹងឯងជាជានិច្ចយល់ទេយ៉ាគណៈហើយបើសិនតែមានកម្មដ្ឋានហ្នឹងអកុសលមានពេលណាចូលរួចមែនទេបត់ទ្វីឯងចាក់សោទៀតមកនាងចាក់សោទៀតមកអកុសលឯងចូលរួចអកុសលដូចចោលតែចូលបំផ្លាញអស់ហើយមែនទេទ្រព្យសម្បត្តិរបស់របរអីវាចូលមកបំផ្លាញទ្រព្យសម្បត្តិរបស់របរអីគឺស្ដីល្អរបស់យើងហ្នឹងកុសលរបស់យើងហ្នឹងតែអកុសលចូលហ្នឹងវាទន្ទ្រានខ្ទេចខ្ទីអស់ហើយអញ្ចឹងទេយើងត្រូវមានកម្មដ្ឋានហ្នឹងចាក់សោទ្វារឲ្យជាប់ខ្ទាស់កលឹះទ្វារឲ្យជាប់ឯងចូលអត់រួចទោះបីឯងសម្លាប់ឯងមិនបានក៏ការពារកុំឲ្យឯងចូលដែរណានេះយល់ណាហើយដល់ពេលយើងសង្ងំសង្ងំចាក់សោទ្វារកុំឲ្យសត្រូវចូលបានប្រឹងហាត់ក្បាច់គុណទៅដល់ក្បាច់គុណដល់កពូលណាចេញទៅដាក់តាមដៃសន្លប់ដាច់ខ្យល់ភ្លឹងភឹងបាទហ្នឹងឈ្នះកិលេសបាត់ហើយមែនអត់ញោមដល់នេះណាបាត់ទ្វារប្រឹងហាត់ក្បាច់គុណឲ្យខ្លាំងទៅមានអីម្ដងនេះដាក់តាមដៃភ្លឹងកុំដាក់ច្រើនដៃមកដៃហ្នឹងអីសតាបត្តមៈភឹង
ដាច់វិលក្បងសន្លប់អានេះអាណាអាសកទាគាមិមៈដាក់ម្ដាយទៀតផាច់ទៀតកណ្ណអន់ទៅអាណាគាមិមៈដាក់ផាច់ទៀតអរហតមៈដាក់ផាច់ស្លាប់បដោយអញ្ចឹងកិលេសហ្នឹងស្លាប់បដោយតោះនេះណាតោះទៀតมันមានអវ័យខាងក្នុងដែលឈ្មោះថាអត្តាបត់ដៃចូលឬលាដៃចេញឯងចាការបត់ដៃចូលឬលាដៃចេញហ្នឹងมันមានអវ័យដែលជាតួខ្លួនទេយល់អត់មិនអញអ្នកបត់ដៃចេញអញអ្នកបត់ដៃជើងអបត់ដៃចូលទេมันមានតួអញมันមានតួអញនៅក្នុងហ្នឹងទេយល់អត់តើនេះយល់អានឹងទៅឈ្មោះថាសតិប្បដ្ឋានទៅឈ្មោះថាវិបស្សនាដកអត្តាតួខ្លួនចេញឃើញតែអីនេះឃើញតែការបត់ដៃចូលនិងលាដៃជើងចេញនោះឯងមានបានដោយការផ្សាយទៅនៃវាយោធាតឃើញមានអញ្ញបត់ដៃពីណាមែនទេយមល់ានគណៈមានមានអអញ្ញញបត់ជើងមកពីណាមានតួខ្លួនអញ្ញមកពីណាអត់គ្រាន់តែកិរិយាបត់ដៃបត់ជើងវាជាឥរិយាបថជាអីហៅថាកាយវិញ្ញត្តិមែនអត់ណាកាយវិញ្ញត្តិកាយវិញហ្ញើយាអណាកាយវិញ្ញត្តិដែលអាចបត់ដៃបត់ជើងលាដៃលាជើងបានព្រោះអីគ្រាន់តែជាការផ្សាយទៅនៃវាយោធាតហើយវាយោធាតដែលផ្សាយទៅធ្វើឲ្យវិញ្ញត្តិរូបគឺបត់ដៃនិងលាដៃនឹងកើតឡើងមានអីជាសមុដ្ឋានមានមាចនិត្តចិជត្តាសមុដ្ឋណាហជាាសនមុដ្ឋាណនាជាកិរិយារបស់ចិត្តជាការធ្វើកិច្ចរបស់ចិត្តតែប៉ុណ្ណោះចិត្តវាធ្វើកិច្ចទៅវាយោធាតក៏វាប្រព្រឹត្តទៅតាមចិត្តអញ្ចឹងអាកាយរបស់យើងក៏វាកម្រើកជាកាយវិញ្ញាណព្រោះអាស្រ័យយោវាយោធាតដែលកម្រើកព្រោះមានចិត្តនឹងអញជាបច្ច័ចយាត់នឹងទៅណាហើយមានអត្តាមានយើងមានគេណាអ្នកកម្រើកមានយើងមានគេណាអ្នកបត់អ្នកលីយល់អត់ទេការបត់ការលាត្រឹមតែជាកាយវិញញាត់អ្វីដែលបជាឲ្យចេញកាយវិញ្ញាត់គឺវាយោធាតហើយវាយោធាតនឹងអញមានអីជាបច្ច័យមានអីជាសមុដ្ឋានទៀតគឺមានចិត្តជាសមុដ្ឋានហើយចិត្តនឹងចិត្តអីទៀតចិត្តនឹងជាយើងឯងចិត្តនឹងចិត្តមិនមែនជាយើងក៏មិនមិនមានយើតងួខ្លួនណាចិត្តនឹងក៏គ្រាន់តែជាសង្ខារធសัង្ខារចិត្តនឹងអញគ្រាន់តែជាអនិច្ចំទុក្ខំអនត្តាត្រៃយល់ហើយយំចិត្តក៏មានការកើតការរលត់របស់វាឃើញអាកម្រើកនឹងក៏មិនមែនយើងអាវាយោធាតនឹងក៏គ្មានយើងចិត្តដែលញ៉ាំងវាយោធាតឲ្យកម្រើកនឹងក៏មិនមែនយើងឃើញសូន្យចាសត្វចាបុគ្គលតួខ្លួននេះឃើញក្នុងសភាពអនត្តតាឃើញក្នុងសភាពអនិច្ចំប្រែប្រួលឃើញក្នុងសភាពទុក្ខំព្រោះមិនតាំងនៅយល់ទេបងមានហើយទៅជាមិនមានវិញមែនទេកើតហើយក៏រលត់ទៅវិញនេះមិនតាំងនៅអាចជាទុក្ខខੰងទុក្ខព្រោះការមិនតាំងនៅទុក្ខព្រោះការប្រែប្រួលមិនមានខ្លួនពីព្រោះវាអត់ជាជាប់ពាក់ព័ន្ធអីនឹងខ្លួនមានខ្លួនមានសត្វមកពីណាអត់មានជាតួសត្វជាបុគ្គលអីទាំងអស់យល់ទេញោមណាកណាក៏យល់ថាប្រការដូចដែលបានពោលមកហើយនេះឯងដោយការកម្រើកដៃនិងជើងរបស់ទីងមោងទីងមោងមែនអាទីងមោងយើងមនុស្សចូលអាទីងមោងដែលគេទាញខ្សែញាក់អាយ៉ងអីយ៉ាងនិយាយគេអានកោ
អាយ៉ងអញ្ចឹងអូទាញខ្សែទៅញាក់ដៃញាក់ជអាើងយ៉តាងមអារបស់នឹងវាចេះញាក់ដៃញាក់ជើងខ្លួនវាមកពីណាមែនអត់អត់ទេកណាអើបើល្ខោនញាក់ល្ខោនស្បែកអានឹងដែលគេធ្វើគេដាររូបស្បែកទៅគេញាក់ដៃញាក់ជើងអញ្ចឹងខ្មែរចូលចិត្តមកើណលាដែរឃើញងកាូំនតក្មលេុងងអូងហាៅំថងាាំតលុងស្បែកធំអានល្ខោនស្បែកធំមិនទេបងតែគខេោចូលខោលុងល្ខោនខោនមនុស្សរាំមែនទេអអាាហ្នឹខងោមិនរហាំើយអានេះស្បែកងាំតលុងអូទេស្បែកអាដាហ្ក់នឹពងីក្រោយមកគេប្រចាំងភ្លើងមកមុខមកយើងឃើញតែស្មោលវាគេធ្វើរូបមនុស្សរូបអីកតុកកតាទៅគេញាក់សុញាក់ដៃញាក់ជើងវិញចេះគេគេយកខ្សែញាក់ចេះវាញាក់ដៃញាក់ជើងញាក់នេះបងណាយើងហៅអាយ៉ងពីខ្លះអាយ៉ងដូចអាយ៉ងណាអាយ៉ងគេលេងខាងក្រៅអាហ្នឹងអញ្ចឹងដែរលោកថាឯងណាដោយការទាញខ្សែញាក់ព្រោះដូច្នោះការកំណត់ដឹងដូចដែលបានពោលនោះឯងក៏បីជ្រាបចុះឈ្មោះថាអសមោហៈសម្បជញ្ញជាញាក់ពេញឃើញទេបងអាការកំរើកទាំងអស់ហ្នឹងវាកំរើកព្រោះអីណាកំរើកព្រោះវាយោធាតផ្សាយទៅនៃវាយោធាតដែលកើតពីចិត្តជាបច្ច័យតែប៉ុណ្ណោះមិនមែនអត្តាមិនមែនតួខ្លួនអាហ្នឹងហៅថាអសមោហៈសម្បជញ្ញជាញាក់តើណាហើយអាការកំរើករាល់កំរើកទាំងអស់ហ្នឹងឯងមិនចោលក្នុងកម្មដ្ឋានការលើកសំឡេងអរិយបទណាមួយដោយមិនចោលកម្មដ្ឋានហ្នឹងហៅថាសកោចរៈសម្បជញ្ញជំនសាម្ញបជញ្ញៈយល់ណាបាទប៉ុណ្ណឹងតអានតទៅទៀតណាគេអានរូបរិយចោលរូបរិយអានតាមនេះកានការប្រើសង្ឃដីនិងចីវរដោយការស្លៀកការដណ្ដប់ការប្រើបាត្រដោយការរក្សាជាដើមឈ្មោះថាធារណៈក្នុងពាក្យថាសង្ឃាដិបត្តចីវរធារណេនេះការបានអាមិសរបស់ភិក្ខុអ្នកស្លៀកនិងដណ្ដប់ហើយត្រាច់ទៅបិណ្ឌបាតនិងប្រយោជន៍មានប្រការដោយដែលព្រះមានព្រះភ័ក្ត្រត្រាស់ទុកនោះឯងដោយន័យមានជាអាថាសីតសៈបដិឃាតាយៈដើម្បីបំបត្តិភាពរងាឈ្មោះថាប្រយោជន៍ក្នុងការទ្រទ្រង់សង្ឃដីនិងចីវរនោះអ្នកសិក្សាគួរយល់សត្ថកសម្បជញ្ញៈដោយអំណាចនៃប្រយោជន៍ដូច្នេះចំណែកចៃវោតាច់មត់ជាសកសបាយៈរបស់អ្នកមានប្រក្រតីក្តៅញើសចៃងាយនិងមានកម្លាំងតិចចៃវោសាច់ក្រាស់ក្រោតក្រៀតជាទីសបាយរបស់អ្នកមានប្រក្រតីរងាច្រើនឆាប់រងាដូចខុសអំពីនេះក៏មិនជាទីសបាយចៃវោចាស់មិនជាទីសបាយរបស់នរណាឡើយព្រោះវាព្រោះវាធ្វើការកង្វល់ចិត្តឲ្យលោកដោយឲ្យការជាប់ចិត្តជាដើមសំពត់ចីវរមួយទាំងមិនបានកាត់ឲ្យជាខណ្ឌនិងសំពត់សំបកឈើជាដើមដែលជាទីតាំងនៃសេចក្តីលោភៈក៏យ៉ាងនោះព្រោះសំពត់ដូច្នេះដូច្នោះធ្វើអន្តរាយដល់ការនៅតែឯងក្នុងព្រៃឬធ្វើអន្តរាយដល់ជីវិតក៏មាន
នឹងដោយត្រង់ហើយសម្ពត់ចៃវោឯណានិមួយដែលកើតឡើងបានមកដោយអំណាចមច្ឆាជីវៈមានការធ្វើនិមន្តជាដើមនឹងចៃវោកាលណាលោកប្រើទៅអកុសលធម៌ចម្រើនឡើងកុសលធម៌សាបសូន្យទៅចៃវោនោះជាអសប្បាយៈប៉ុន្តែចៃវោដែលខុសអំពីនេះជាសប្បាយៈក្នុងសប្បជញ្ញៈតណ្ណំលោតនាបារីបងដងសិនតណ្ណំវិញបារីចាដងសិនចឹងត្រង់នេះលោកលើកបទអអីញមកអពរន្យល់លើកបទដែលព្រះរាមាពភៈសំដែងអំពីការប្រើប្រាស់សង្ឃាដីនិងជ័យជីវនិងៈជីវោមែនអត់នេះខ្ញុំមើលបទណាដែលបងថាប្រើសង្ឃាដីនិងជីវោនេះខ្ញុំមើលណាเนี่ยสังคีติเนี่ยสังคีติปัตตะเจวรธีรเณสัมปชีญญการิหอติเนี่ยជាអ្នកដឹងខ្លួនក្នុងការប្រើសង្កដីជេវោនឹងបាទយល់អត់នេះណាធ្វើនៅនេះឯណាអ្នកធ្វើនៅស្ដីដឹងខ្លួនក្នុងការទ្រទ្រង់នៅសង្កដីបាទនឹងជេវោយល់អត់លោកលើកបាត់ឡើយនេះមកអធិប្បាយយល់ដល់ខ្ញុំចឹងពាក្យសម្បជញ្ញៈហ្នឹងក៏លោកអធិប្បាយរួចហើយពាក្យថាដើរទៅមុខដើរថយក្រោយនេះក៏អធិប្បាយរួចហើយពាក្យថាកលេចមើលទៅមុខកលេចមើលទៅទីផ្សេងផ្សេងក៏បកស្រាយរួចហើយពាក្យថាបាត់ដៃឬក៏លាដៃក៏បកស្រាយរួចហើយហើយចឹងបានលោកមកបកស្រាយត្រង់បាត់ថាធ្វើនៅស្ដីដឹងខ្លួនក្នុងកាលត្រូលត្រង់ជីវោដៃបាទសង្ឃដៃនឹងបាទឡើងហ្នឹងលោកអធិប្បាយឡើងហ្នឹងអញ្ចឹងហ្នឹងគេណាលោកថាការប្រើប្រាស់សង្ឃដៃនឹងជីវោដោយការស្លៀកដណ្ដហើប់យអញ្ចឹងនេះខ្ញុំកុំគិតកុំគិតថាតលទៅប្រសងញាតញោមប្រើប្រាស់សំពត់អាវនោះឯងមែនអត់ណាក៏ណាញាតញោមក៏សំពត់អាវប្រសងអ្នកបួសគេមិនប្រើប្រាស់សំពត់អាវទេគេប្រើប្រាស់ជ័យវោជីវោចឹងលោកនិយាយទៅជ័យវោក៏យើងកាន់យកទាំងសម្ពុតអោសម្រាប់កិរិយាវាសម្រាប់កុហកនឹងដែរទៅយល់អត់ណាអញ្ចឹងហើយបាទហ្នឹងបាទហ្នឹងឆ្នាំងទឹបហ្នឹងនឹងលោកនេះអត់មានឆ្នាំងទឹបដូចលោកទេលោកមានឆ្នាំងទឹបដាក់តបាយដាក់តានេះចូលឆ្អិនបានបាយឆ្អិនស្រាប់ញោមទ្រណាបានអត់មានឆ្នាំងទឹបដូចលោកទេណាហើយខ្ញុំលីអត់លោកមាមនានក៏តែមានបាយអើដើកាន់តបាតមកសទុះបាយពេញបាតពេញបឹបអើបបជឿអបងសំងាត់កាន់ថាតែមើលបើមានបាយដែរអើបងណាកំហុកតាមមើលបើមិនដាច់បាយឡូវព្រោះអត់មែនជាសង្ឃពេញវាយពេញតាតែអ្នកគ្រូតាដាច់បាយបាទបងសំងាត់តែបងសំងាត់ដើរតាមក្រោយលោកបានបានមកតាមត្រូវបានកាន់យូរតោះតោះទៀតអញ្ចឹងការប្រើប្រាស់នឹងឯងដោយការរក្សាដោយការរក្សាជាដើមឈ្មោះថាធារណៈការប្រើប្រាស់ក្តីការរក្សានៅជាសង្កដីជាវោបាទទាំងអស់នឹងឯងលោកហៅថាសាធារណៈណាយល់អត់ពាក្យថាធារណៈហ្នឹង
ធារណៈទនេីះប្រើរថាណប្ៈរើប្រាស់ឬក៏រក្សានេះឯងលោកមែនទេណាប្រើប្រាស់ឬការរក្សានេះហៅថាធារណៈមិនសាធារណៈណាបងនេះធារណៈផ្សេងពាក្យថាសង្កដិបត្តចេវរៈធារណេកណាធារណេនេះប្រើថាប្រើប្រាស់ទ្រទ្រង់ហើយសង្កដិបាទហើយនឹងជ័យជ័យវកលោកថាកាលបានអាមិសរបស់ភិក្ខុអ្នកស្លៀកអាមិសហ្នឹងបានចង្ហាន់បានអីណាញញោមយល់អត់ណាអាមិសាអាមិសាណារឿងបរិរឿងបរិខានកាលបាននៅអាមិសរបស់ភិក្ខុអ្នកស្លៀកនឹងដណ្ដប់ហើយត្រាច់ទៅបិណ្ឌបាតណាណាបានអានឹងហើយត្រាច់ទៅបិណ្ឌបាតលោកនឹតងាមប្រយោជន៍មានប្រការដូចដែលព្រះមានពាក្យត្រាស់ទុកនោះឯងដោយន័យជាអាថាសីតាសៈបដិឃាតាយៈចឹងប្រយោជន៍ពិចារណានៅប្រយោជន៍នៃការប្រើប្រាស់នៅស្អីគេជីវជាវោទេវសបង្សុខអបង្កបដីាទនឹងបាទនេះប្រយោជន៍នៃការប្រើប្រាស់ដើម្បីអីដើម្បីបិទបាំងនៅនេះដើម្បីបិទបាំងនៅភាពរងាសីងតងៈារតិចការពារតែនៅតចិាក់ចបុណ្ណហសបរិឃាតាយៈដើម្បីការពារនៅរីកំកដាៅតាយាតាពីពីកំពីកការំពារពីកំដៅហើយការពាររបបមុខខ្យល់កំដៅថ្ងៃពោះតូចពោះធំទៀតបិទបាំងនៅអវយវៈដែលញ៉ាំងស្តីខ្មាស់នឹងឲ្យកំរើកទៀតយល់អត់តែក្នុងទីនេះលោកលើកតែមួយបទមកជាយកឧទាហរណ៍ទេយល់អត់អជាមេយានោះមែនទេណាតាមអអជានោះឯងអានឹងឯងជាព្រះអង្គឲ្យវិខោនឹងឯងពិចារណានៅការប្រើប្រាស់ប្រយោជន៍ក្នុងការប្រើប្រាស់នៅសង្កដីនឹងជ័យជ័យវោជីវិតកុំឲ្យប្រើប្រាស់ដោយស្ដីវង្វេងនឹងតិចថាញាតថាប្រសងអត់មានកម្មដ្ឋានណាប្រសងមានកម្មដ្ឋានណាញោមគ្រាន់តែហូតមជាីវោប្រើព្រាមសូត្រណារំលឹកអញប្រើប្រាស់ជីវោដើម្បីបិទបាំងនៅតិចដើម្បីបិទបាំងនៅកម្ដៅបិទបាំងនៅពោះតូចពោះធំមុខខ្យល់កម្ដៅថ្ងៃណាបាត់បាំងនៅអវយវៈដែលញ៉ាំងស្ដីខ្មាស់ធ្វើឲ្យកំរើកយល់អត់ណាហ្នឹងឯងអាហ្នឹងពិចារណានៅប្រយោជន៍នៃការប្រើប្រាស់នៅសង្កដីនិងជ័យជ័យវោនោះឯងយល់ទេញោមអានេះឈ្មោះថាប្រយោជន៍ក្នុងការទ្រទ្រង់សង្កដីនិងជ័យវោនោះប្រយោជន៍ណាដែលយើងមកប្រើប្រយោជន៍ដើម្បីប្រើប្រាស់ស្បង់ស្បាយត្រៃជ័យវោនោះប្រយោជន៍ដើម្បីប៉ុណ្ណឹងអត់មានទៅលំអតែអញបានជ័យវោស្អាតសាច់ទន់ភ្លឺរលោងជាវោថ្មីជ្រើងអីបង្អួតបង្អជាប់ជំពាក់អត់ទេបីការពារតិចការពារក្តៅនឹងទេបីការពារមុខរុយសាច់អីវាខំនឹងទេដើម្បីបិទបាំងទេបើអត់មានអីបិទទៅវាខ្មាស់គេអវយវៈមកអានេះកណ្ណងបងសំណាងប្រយោជន៍ដើម្បីចឹងទេកុំទៅយកជាវោមកបង្អួតបង្អគ្នាណាប៉ុន្តែឥឡូវគឺមានជាវោស្អាតដែរណាញោមជាវោអីគេសូត្រសាច់សូត្រមកលៀងមាន100ដុល្លារក៏មានដល់1000ក៏មានដែរណាញោមជាវោល្អល្អណាអានឹងហើយបងហាមអានឹងឯងអឺកុំឲ្យវិខោនឹងឃើញប្រយោជន៍ខុសរឿងក្នុងការប្រើប្រាស់អាត្មានឹងខុសរឿងណាអាណាស្រួលស្រួលតន់តន់យកមកប្រើអាណារឹងរឹងទុកឲ្យទៅចោលយល់ទេប្រមានអាតន់ហើយប្រើអាតន់យល់ហើយញ៉ាំ
យ៉ាងនោះលោកថាអីគឺការទ្រទ្រង់នៅជីវោសង្កដីនឹងជីវោសិក្សាអ្នកសិក្សាគួរយល់ថានឹងអញជាសាធកៈសម្បជញ្ញជញ្ញៈពីណាការណាមានការដឹងខ្លួននៅការដែលនៅឋានទីដែលមានប្រយោជន៍របស់ដែលមានប្រយោជន៍ប្រើប្រាស់អីក៏ពិចារណាដល់ប្រយោជន៍របស់វាប្រើប្រាស់ដើម្បីប្រយោជន៍អីយល់អត់ញោមតើណែណាបើដោយអំណាចនៃប្រយោជន៍នោះណែហៅថាសាធកៈសម្បជញ្ញជាញាដូចញាតិញោមដូចគ្នាដែរញាតិញោមប្រើប្រាស់ខោអាវសំពត់សម្លៀកបំពាក់ញាតិញោមពិចារណាដែរអញប្រើប្រាស់ដើម្បីអីថាកុំឲ្យវាក្តៅពេកបើវាក្តៅកុំឲ្យក្តៅពេកបើត្រជាក់ហ្នឹងកុំឲ្យវាត្រជាក់ពេកហើយការពារកុំឲ្យមូសកុំឲ្យរុយកុំឲ្យក្អែបកុំឲ្យខ្ទួយវាខំយល់អត់ណាហើយបិទបាំងអវយវៈទៅកុំឲ្យវាខ្មាស់គេប៉ុណ្ណឹងទេហើយក៏ប្រើប្រាស់ទៅសំពត់ជីវរនោះអូសំពត់ខោអាវនោះយល់ទេអានឹងគឺទៅឈ្មោះថាការប្រើប្រាស់ដោយមានសម្បជញ្ញជញ្ញៈសម្បជញ្ញៈឬហៅថាសាធកៈសម្បជញ្ញជញ្ញៈយល់ទេបានគ្រូវរីវិញរត់ថាស្អាតស្អាតទេអាវអីរត់ថាស្អាតស្អាតទេអានឹងមិនមែនសាធកៈសម្បជញ្ញៈទេអានឹងមិនជាការដឹងខ្លួនក្នុងការប្រើប្រាស់ដើម្បីជាប្រយោជន៍ទេដើម្បីបំរើលោភៈដើម្បីបំពេញតណ្ហាជ្រុះតាមបកទាំងនេះជ្រុះបាត់គ្រប់តែគ្នាព្រោះតែអញ្ចឹងហើយមិនយើងនឹងវានៅលឹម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 ទៅណាមិនរួចតែជាប់ដោយលោភៈច្រើនពេកយល់ហើយអញ្ចឹងព្រះអង្គសំដែងតែដើម្បីយើងលះតាប៉ុន្តែយើងលះបានបានបើយើងលះមិនបាននៅអញ្ចឹងឯងនៅអញ្ចឹងវាសង្សារវដ្តវាវែងវែងឆ្ងពេញាយជាតែបើយើងពិចារណាបានរឿយរឿយសង្សារវដ្តនឹងឯងវាកាត់បន្ថយយល់ទេយ៉ងណាណាតោះដោយអំណាចនៃប្រយោជន៍នោះដូច្នេះចំណែកឯជីវោសាច់ម៉ត់នេះលោកវិជាពីជីវោហ្នឹងជីវោល្អជីវោមិនល្អអីណាចំណែកជីវោដែលសាច់ម៉ត់ជាសបាយសម្រាប់អ្នកដែលអីមានប្រក្រតីក្តៅដៅអ្នកខ្លះហ្នឹងគាត់ចាញ់ក្តៅយល់អត់គាត់ចាញ់ក្តៅទៅប្រើអាជីវោក្រាស់ក្រាស់អូក្រាស់ណាក្រាស់ក្រាស់សាច់រឹងសាច់ក្រាស់អីហ្នឹងវាធ្វើពិបាកអ្ហាយល់អត់នេះចេញញើសចេញអីហ្នឹងវាពិបាកអញ្ចឹងអាសាច់ម៉ត់ហ្នឹងវាជាទីសុបាយសម្រាប់អ្នកដែលមានប្រក្រតីក្តៅនោះមានខ្លួនក្តៅហ្នឹងគាត់ប្រើប្រាស់ជីវោសាច់ម៉ត់ម៉ត់ស្ដើងស្ដើងហ្នឹងវាស្រួលហើយនឹងអ្នកដែលមានកម្លាំងខ្សោយចុះអាជីវោម៉ត់ហ្នឹងវាសាច់ម៉ត់វាទន់វាស្រាលវាស្ដើងយើងអ្នកមានកម្លាំងខ្សោយវាស្រួលពាក់មែនអត់មនុស្សចាស់មនុស្សអីទៅមនុស្សឈឺអីហ្នឹងញាតិខ្ញុំឃើញជុំកាលលោកតាចាស់ចាស់លោកក្រុងយពោមជាប់ហ្នឹងមែនហ្នឹងតិចធ្លាក់អាយអាយចេញដោះចេញអីហ្នឹងលោកតាចាស់ចាស់អត់មានកម្លាំងអត់មានកម្លាំងអីទប់យពោអញ្ចឹងមានលោរកោមចាស់ចេញលីធ្លាក់មកធ្លាក់ក្រោយនោះឯងណាអ្នកដែលមានកម្លាំងខ្សោយហើយបើយកអាជីវោក្រាស់អាជីវោសាច់រឹងក្រាស់ទៅដាក់ឲ្យលោកទៀតអានោះក៏ទៅយ៉ាប់លោកទៀតដែរកណ្ដាយ៉ាប់បានបើអានឹងសបាយសម្រាប់លោកដែលមានកម្លាំងតិចហ្នឹងជីវោសាច់ម៉ត់ហ្នឹងហើយអ្នកដែលមានប្រក្តីក្តៅឆាប់ក្តៅអឺហើយលោកថាជាចំណែកជីវោដែលសាច់ក្រាស់ក្រោតក្រៀតវិញសាច់រឹងរឹងក្រាស់ក្រាស់ហ្នឹងក្រោតក្រៀតហ្នឹងណាជាទីសបាយសម្រាប់អ្នកដែលរងាអាណាចាញ់រងាប្រើអានោះវាត្រូវយល់អត់តោះនេះយអាណាចាញ់រងាចាញ់អីហ្នឹងប្រើអាក្រាស់ហ្នឹងវាត្រូវហើយវាស្រួលអបអបអូនហ្នឹងទៅហើយលោកថាខុសអំពីនេះក៏មិនជាទីសបាយណា
ដល់មនុស្សអត់កម្លាំងមកប្រើអាក្រាស់មិនទៀតទីសុបាយសុបាយអត់ទេអត់អត់ទេអត់ទេហើយដល់មនុស្សអស់កម្លាំងអត់មានកម្លាំងមកប្រើអាក្រាស់អាធ្ងន់ទៀតកណ្ដិយ៉ាអបនឬេះក៏មនុស្សនឹងឯងក្តៅស្ទីងស្ទីងក្នុងខ្លួនស្រាប់ហើយមកប្រើអារបស់អញ្ចឹងទៀតងាប់ឲ្យញុះអូលហេតុកាន់តហែាឡើមងកកម្ដៅអញ្ចឹងការដឹងនៅការប្រើប្រាស់ជីវោនឹងឯងសំគួរដល់ខ្លួននឹងឯងហៅថាជាសប្បាយៈសម្បាជេញអញ្ជាជិញាបើប្រើខុសពីនឹងការពិចារណាខុសពីនឹងមិនមែនជាសប្បាយៈសម្បាជេញអញ្ជិជាញាទេយល់ណាញោមណាយល់ណានេះលោកថាជីវោចាស់មិនជាទីសុបាយរបស់នរណានរណាឡើយចំណែកអាចាស់នឹងមានណាគេចង់បានអាអ្នកកម្លាំងសោយក៏មិនចង់បានមែនទេអ្នកដែលល្ងីក៏មិនចង់បានអ្នកដែលក្តៅក៏មិនចង់បានអញ្ចឹងអាចវោចាស់នឹងមិនជាទីសុបាយរបស់នរណាទាំងអស់ណាក៏មិនចង់បានអ្នកអាចាស់ចាស់យល់ឡើយចង់បណានាថ្មីហ្នឹងចឹងបានជាបោះអាចាស់ចោលមកស្ដាយអាត្មាមិនដឹងថាលោភៈក៏អីទេអាត្មាឃើញជីវោលោកចោលស្ដាយនេះខ្ញុំស្ដាយឃើញជីវោអាត្មាសល់ចឹងអាត្មាប្រើសល់អីកាត់ជីវោធ្វើស្រោមខ្នើយធ្វើកราลពូកអីនេះស្ដាយមិនដឹងយកទៅប្រើអីឲ្យញាតញោមមកញាតញោមមិនដឹងប្រើស្អីហើយបន្ទុកយើងទៅប្រើមិនអស់ឲ្យលោកលោកទៅមានអញ្ចឹងធ្វើដល់រឿងណាដែលប្រើបានអញ្ចឹងក្នុងការប្រើប្រាស់ជីវោនឹងព្រះអង្គបរៀនខ្ញុំពេលដែលចាស់ទៅប្រើលេងកើតយកទៅចង់ធ្វើប្រដានពេលយើងឈប់ប្រើវាចាស់វាភ័យចង់ធ្វើណប្រាដានដល់ពេលវាភ័យទៀតអាធ្វើប្រដានមិនកើតជាបាច់ជាមួយនឹងដីជាមួយនឹងដីឥដ្ឋជាមួយនឹងអាចគោធ្វើអញ្ចឹងអត់ឲ្យចោលទេណាញ៉ឹងឲ្យណាចោលទេប្រើទៅអស់យើងនេះអត់ទេលោកហាលចោលពាសវាលពាសកាលភ្លៀងមកធ្លាក់ពេញដីអត់បានទេញោមព្រះអង្គអត់ឲ្យធ្វើអញ្ចឹងទេប្រើលេងកើតយកធ្វើប្រដានធ្វើប្រដានលេងកើតច្បាច់អាចដីច្បាច់អាចគោធ្វើអញ្ចឹងជាងកត់ជាងសាលាទៅប្រើអស់ប្រយោជន៍យល់ហើយញោមណាណាអាត្មានឹងឥឡូវក៏ប្រហែលអញ្ចឹងដែរនឹងជួនអាំងតកែាលច្រើនច្រើនញោមប្រសងដែលប្រាប្រាស់បងជីវរនឹងអត់ថែសាអញ្ចឹងអត់មានត្រូវបាត់អឺអីអត់មានទេចាត្រូវទោសនឹងឯងអូសំបីតែប្រើលឹះពី2ឡើងទៅត្រូវទោសហើយថាឡើយទៅប្រើច្រើនរុះចោលយយអញ្ចឹងយល់ឡានបងបងឲ្យប្រើតែ2នឹងឯងប៉ះបដូរគ្នាទៅ2នឹងមិនមែន2កន្លះទេណាអាស្បង1ចវោ1សង្កដី1ប្រើតែប៉ុណ្្នឹងឯងក្រៅពីនឹងបើបានមកទុកជាបរិក្ខាបើមានអានិសង្កធិនអាចទុកដាក់ខ្លួនឯងបានបើអស់អានិសង្កធិនហើយត្រូវយកអារបស់នឹងឯងទៅផ្ញើជាមួយនឹងភិក្ខុឬក៏សាមណេរអង្គដទៃទុកឲ្យតែផ្ញើនឹងមិនមែនផ្ញើសង្កលរបស់អញទេណាផ្ញើនឹងបើណាខ្វះខាតគេយកទៅប្រើបានណាមិនផ្ញើឲ្យហួងហែងទេយល់អត់តែបើថ្ងៃណាទៅយើងចវោរបស់យើងចាស់ស្បងរបស់យើងចាស់ប្រើលេងកើតយើងក៏ទៅសុំអានឹងមកវិញបើនៅមិនទាន់បានណាយកទេក៏យកមកប្រើវិញទៅបើអស់ហើយក៏អស់ទៅនេះវិញចេះយល់អត់តើនេះក៏វិញណាណាបើថ្មវិញហ្នឹងមិនបាច់និយាយទេឡូវញោមមកកឋិនមួយមកកឋិនមួយធ្វើបន់ខ្លះអីខ្លះនោះអសល់ទៀតខ្ញុំមកកឋិនស្មើធ្វើបន់ច្រើនណាច្រើនមកដៅមកដៅស្មើធ្វើចង់6 7ត្រៃ
ថាឆ្នាំណានោះញោមប្រគេនផលផងនឹងចង់ដប់ត្រៃបាទដាក់តាមវត្តអីនោះចូលបោះខ្លួនឯងចាស់ទៅទុកអាថ្មីប្រើមួយអីចឹងទៅយល់ទេញោមតោះតទៀតលោកថាព្រោះអីណាព្រោះវាធ្វើការកង្វល់ចិត្តឲ្យលោកដោយការជាប់ចិត្តជាដើមនេះបើយើងអត់ពិចារណាណាញោមបើប្រើដោយអត់ពិចារណាទេវាធ្វើឲ្យជាប់ចិត្តជំពាក់ក្នុងជីវោហ្នឹងណាដោយប្រធេរៈមួយអង្គដែលលោកបានជីវោថ្មីប្អូនស្រីខំដេឲ្យលងស្អាតជាប់ជំពាក់យប់ហ្នឹងព្រឹកឡើងអញបានប្រើអើយព្រឹកអញឡើងអញបានប្រើជាប់ជំពាក់យប់ហ្នឹងចលកោសង្ឃដកញោមវល់សុបាយបានជីវោថ្មីប្អូនដេឲ្យសុបាយចិត្តពេកសង្ឃលក់ចលកោសុគតបដ ாய் មានប្រើជីវោណាដល់សុគតទៅក៏ចៃនឹងជីវោហ្នឹងឯងយល់ទេណាក៏ចៃជីវោហ្នឹងដល់ពេលភិក្ខុសង្ឃលោកថាបើលោកសុគតឯងជីវោហ្នឹងចែកគ្នាទៅចែកសង្ឃមានណាចៃនឹងស្រែកហួងហែងកុំយករបស់កណាកុំយករបស់កណាមានណាគេឮខ្លួនឯងចៃហ្នឹងណានេះអ្ហ៎បានព្រះអង្គឮណាព្រះអង្គឮថាភិក្ខុកុំតន់ចែកគ្នាជីវោហ្នឹងຕົក7ថ្ងៃសិនទៅព្រះអង្គឮព្រះអង្គឮភិក្ខុនឹងស្រែកឮចៃនឹងស្រែកកុំយករបស់កណាកុំយករបស់កណាណាជាប់ជំពាក់ណាចាពេល7ថ្ងៃទៅចៃនឹងវាស្លាប់ទៅព្រះអង្គឲ្យចែកខោនៅនឹងទៅនៅអាវាសជាមួយគ្នាចែកទៅឃើញហ៎អានក៏មកជាប់ជំពាក់អញ្ចឹងប្រយោជន៍ក្នុងការពិចារណានៅការប្រើប្រាស់ប្រយោជន៍នៃការប្រើប្រាស់នៅជីវោសង្កដីនឹងប្រយោជន៍អញ្ចឹងយល់ទេដើម្បីកុំឲ្យកើតកង្វល់ចិត្តដោយលោកដោយការជាប់ជំពាក់នោះឯងនឹងត្រូវមានសัพពញ្ញៈក្នុងការប្រើប្រាស់ដឹងនៅណាសាតកៈសัพពញ្ញៈដឹងនៅប្រយោជន៍ក្នុងការប្រើប្រាស់នៅសង្កដីនឹងជ័យជីវោញាតិញោមដូចគ្នាដែរដល់ដឹងប្រយោជន៍ក្នុងការប្រើប្រាស់នៅសម្ពាត់អោសាស្បៃរបស់ខ្លួនឯងតើហ្នឹងហៅថាសាតកៈសម្បជញ្ញៈដែលមាននៅក្នុងការទ្រទ្រង់នៅគ្រឿងស្លៀកដណ្ដប់យល់ណាណានឹងជាកម្មដ្ឋានដែរថាសម្ពាត់ជីវោមួយផ្ទាំងណាมันបានកាត់ឲ្យដាច់ជាខណ្ឌជីវោអាត្មាកាត់ទេឃើញធ្នេខ្ញុំឃើញធ្នេនេះមើលមិនឃើញណែកាត់ដាច់កណិតកណាត់កណិតកណាត់ណាឃើញនឹងសម្ពាត់សម្បកឈើជាដើមនោះថាម៉េចដែលជាទីតាំងនៃសេចក្តីលោភលោភជាសេចក្តីលោភៈយ៉ាងនេះយ៉ាងនោះណាអញ្ចឹងអាចវោដែលអត់កាត់នឹងវានៅទាំងល្អសាច់ល្អពេញអញ្ចឹងទៅឬក៏សម្ពាត់សម្បកឈើវាជាទីតាំងនៃលោភនៃលោភៈបានន័យថាម៉េចណាណាក៏ចង់បានមែនអត់ចោក៏វាចង់បានមែនទេយកណាអពយោទៅប្រើកើតយកទៅផ្ទៀងទៅយកទៅកាត់សពតកាត់ខកាត់អោកើតបើសពតដែលយើងស្បងដែលយើងអត់បានកាត់ជាខណ្ឌខណ្ឌតូចតូចកណិតកណាត់ហ្នឹងជាកណាត់តូចហ្នឹងទេនោះលោកថាម៉េចសពតដូចឆ្នោះធ្វើអន្តរាយដល់ការរស់នៅតែឯងក្នុងព្រៃធម្មតាវិខុលោកនៅម្នាក់ឯងភ័យច្រើនលោកនៅម្នាក់ឯងម្នាក់ឯងក្នុងព្រៃមិនអញ្ចឹងមែនអត់នៅក្នុងព្រៃម្នាក់ឯងក្រោមដើមឈើអីម្នាក់ឯងហ្នឹងទៅហើយចូលបើសពតនឹងចោលវាត្រូវការជួនកាលវាប្លន់ទៅវាសម្លាប់លោកទៅមែនទេបៀតបៀនលោកទៅឬក៏លួចយកទៅបាត់ទៅឧស្សាហ៍វាសពតវានៅល្អអត់បានកាត់នោះណាអញ្ចឹងធ្វើនៅអន្តរាយដល់ជីវិតនោះក៏មានឃើញណាណានឹងដោយត្រង់ហើយសពតជាវោឯណានេះមួយតែកើតឡើងវាថាកើតឡើងហ្នឹងគឺបានមកណាបានមកវាថាកើតឡើងហ្នឹងគឺបានមកណាសពតជាវោឯណានេះមួយដែលបានមកដោយអំណាចមច្ឆាជីវៈអាពីខោអញ្ចឹងជីវិតខោមានការធ្វើនិមិត្តអីដើម្បីឲ្យញាតិញោមប្រគេនជីវោ
ណាដូចថាតើទៅផ្សារអីឃើញជីវោសាច់ជាស្អាតអីស្ទៀមអើស្ទៀមអើញោមអាត្មាបើបានប្រើជីវោនេះមិនដឹងសบายចិត្តយ៉ាងណាទេញោមអាត្មាបួសចង់10 20ឆ្នាំតែបានសាច់ជីវោល្អចឹងប្រើទេអានឹងហាធ្វើនិមិត្តយល់អត់អានឹងបានមកដោយមច្ឆាជីវៈហើយខុសហើយខុសរបៀបហើយខុសហ្នឹងយល់ណាញោមណាណាដូចខែខែតរេនញោមឃ្លានតរេនណាញោមអាត្មាដូចឃើញតរេននេះណាតុំឯណាតុំអានឹងធ្វើនិមិត្តហើយធ្វើណនិាមិត្តការថាបានមកដោយមិនសមគួរទេអានោះយល់ណាចឹណងាអាខែតរេនខែអីហ្នឹងហាមសួរសុខទុក្ខម្ចាស់តរេនចង់សួរសួរខែដែលអត់មានតរេនណាតើសួរគេនិមិត្តទៅចូលនិមិត្តដែរគេនឹកឃើញហ្នឹងលោកម្ចាស់តេមរោអញគេតរេនលោកឃើញហ្នឹងវាចូលនិមិត្តហ្នឹងវាមិនសមគួរទេវិខោនោះជាដើមនឹងជីវោនឹងជីវោណាកាលលោកប្រើទៅអកុសលចម្រើនឡើងជីវោខ្លះទៀតប្រើទៅអកុសលចម្រើនឡើងអេអញស្អាតតែទៅដាក់ជីវោនេះទៅដូចសំមែននេះខ្ញុំលេងអេអាត្មាដាក់ជីវោលឿងដូចជាសំសាច់ណាដាក់ជីវោរៀងភ្លឺភ្លឺអេដូចតំណងដែរថាកើតអកុសលទេពេលណាអកុសលចម្រើនអកុសលដូចញោមក៏ដែរហ្នឹងអេដាក់ឲ្យដូចតំណងដែរស្អាតណាមវេាស្អាតសាច់គេណឆ្លាងកញ្ចក់ពវលមកជុំណាពវលមកចជុេំមតិនៅអដស់ូចក្មេងទៅសួរចាពវលមកជុំហីមិនអស់ចិត្តទៅសួរប្តីទៀតសួរប្តីមិនអស់ចិត្តសួរកូនទៀតវាសមអត់សមអត់ប្រើប្រាស់ទៅអកុសលវាចម្រើនឡើងអញ្ចឹងណាអានេះហ៎ណណាាបានការេមល្អក៏ហោមល្អហ្នឹងដាក់ហើយសួរគេសួរឯងឬស្អកចាក់ពវលមកជុំពីអជុបំសអីំអាហ្នឹងប្រើប្រាស់ដោយអត់មានសបញ្ញៈនោះវាវង្វេងចឹងឯងគាត់អកុសលយល់អត់ភិក្ខុហ្នឹងដូចគ្នាដែរលោកប្រើជីវោណាលោកប្រើទៅអកុសលចម្រើនឡើងអកុសលអកុសលធัวសាបសូនទៅជ័យវោនោះឯងឈ្មោះថាអសបាយៈមិនជាទីសបាយទេយល់អត់ណាញោមកណាញោមចំណាំមើលឧទាហរណ៍អាត្មាថ្ងៃណាអាត្មាត្រង់ជីវោអាត្មាប្រាប់ញោមអីជីវោអាត្មាដូចប្រើអានដូចសំសាច់លោកម្ចាស់ឆាប់ចោលភ្លាមឆាប់កវាត់ជីវោនឹងចោលភ្លាមញោមលើកអញ្ចឹងអត់បានទេមិនញោមពងស្លាញ់ផងលោកម្ចាស់ប្រើជីវោនឹងនាំឲ្យអកុសលចម្រើនហ្នឹងកុសលធ្លាក់ចុះអញ្ចឹងលោកម្ចាស់ឆាប់ចោលជីវោនឹងភ្លាមញោមជួយរំលឹកញោមលើបើណាប្រើទៅធម្មតាធម្មតាអីឯងលោកចាស់ប្រើចាស់តែញាតិញោមចាស់អញ្ចឹងដែរបញ្ចូលលោកថែមអីលោកចាស់ដាក់ចំពោះដូចសំសាច់រឿងតាមដល់ឡើងចាស់រឿងត្រូវបញ្ចូលញោមបញ្ចូលលោកឲ្យកើតអកុសលទៀតលោកមិនចង់កើតផងណាញោមបញ្ចូលឲ្យកើតយល់ទេហើយថ្ងៃណាទៅអាត្មាអីនៅក្នុងសិនជាសងំយូរចេញក្រៅអីលោកចាស់ដូចស្អាតសស្អាតអានឹងបញ្ចូលលោកឲ្យនាំលោកឲ្យកើតអកុសលឲ្យញោមឯងញោមឯងនាំលោកស្លៀករកឲ្យញោមឯងយល់ទេបាទអេលោកម្ចាស់ដូចធាត់មានសាច់មានឈាមស្អាតជាងមុនអាហ្នឹងនាំលោកស្លៀករកទៀតណាលោកមិនអីផងហ្នឹងមកដុតលោកនាំឲ្យលោកឆេះព្រោះលោកនេះនៅអាកពូលឆេះដូចគ្នាតែដាក់សាំងទល់ហើយមែនទេញោមណាលោកចាំមកឆេះទៅចាំតែញោមញុលហាន់ឈុលបើលោកអស់អាធាតហ្នឹងញោមឲ្យញុលមិនក៏ឈុលដែរតែលោកមិននៅដែរនោះឯងចូលលេងហ៎ណាជួនកាលញោមសួរប្រគេនយ៉ាងហាន់ហ្នឹងឆ្ងាញ់ហ្នឹងលោកចាស់អីអាលោកមិនបានគិតផងលោកគិតតែឆាន់ឲ្យតែឆ្អែតឆ្អែតនោះសួរឆ្ងាញ់អត់បានលោកពិចារណា
អូឆ្ងាញ់មែនអានោះដុតលោកទៀតហើយណាដុតលោកទៀតហើយដកល់ាញ់ពេលឆ្លងោាកញ់ថាមិនអយើាងលោឆ្អែតទៅយើងថាអានេះល្អនេះមិនល្អស្រេចតែយើងទៅប៉ន្តែកុំទៅសួរលោកទៅសួរលោកលោកគិតតែគិតឆ្ងាញ់ជាប់ជាពាក្យហើយណាយល់អត់អញ្ចឹងអញលោកទៅឆ្ងាញ់ឆ្ងាញ់រឿងរបស់លោកទៅសំខាន់យើងភ្លក់ខ្លួនយើងវាឆ្ងាញ់អត់បើយើងឆ្ងាញ់លោកក៏ឆ្ងាញ់ហើយចាំសួរយល់អត់មកណានិយាយអញ្ចឹងដូចសោះក៏ក្រចោះាំបាត់ដល់ពេលចូលដែរពេកលណ្ចដង្ាកាលោកចូលដល់ពេលថាលោកថាឆ្ងាញ់អ្នកអធន្វើចិត្តអ្នកចម្អិនហ្នឹងអន់ចិត្តណាថាណាឆ្ងាញ់ទៅក៏លោភៈជគាឺលោអភកុៈសលដែរណាមិនមានបានកុសលអីមកវិញណាអាថាមិនឆ្ងាញ់ក៏ខឹងអាថាឆ្ងាញ់ទៅក៏លោភៈសបាយរីករាយណាអកុសលដែរដែរមិនសួរបើយើងភ្លក់ឆ្ងាញ់ឆ្ងាញ់ភ្លក់មិនឆ្ងាញ់អត់ទេណាគេលោកអត់តែឆានឲ្យទៅលោកបំបត្តិស្តីសេកឃ្លានប្រព្រឹត្តប្រមចធារម្យតាធម្មតាលោកចាស់ណាណាណាតែលោកចង់ឆ្ងាញ់រកខ្លួនឯងទៅយល់អានឹងថាបើលោកចង់ឆ្ងាញ់ខ្លួនលោករកខ្លួនឯងទៅចង់ឆ្ងាញ់អីទៅនឹងទៅវណ្ណាវិច័យលោកចាស់អកប្បយវត្ថុមានចំនួន100,000លោកចាស់ចាត់ចែងតាមការគូលោកនេះលេងលះដោយគូឡើងភ្នំបឹបបឹបមន្តដុតអូដាក់មកពួកគូឡើងភ្នំគ្រឿងរបស់លោកយល់ទេណាតែយើងប្រគេនប្រវណ្ណាអកប្បយវត្ថុដើម្បីចាត់ចែងអានឹងបុណ្យរបស់យើងហ្នឹងតោះអត់ទៀតมันមានអវ័យឈ្មោះអត្តាគឺនេះអាប្រើប្រាស់ចីវរណាណាมันមានអវ័យជាអត្តាអ្នកប្រើហ្នឹងជាអត្តាទេអ្នកប្រើចីវរហ្នឹងសង្កដីហ្នឹងអត់ទេមិនមែនជាអត្តាมันមានអវ័យដែលឈ្មោះថាអត្តអត្អតាាឈ្មោះអត្តាមានអ្វីឈ្មោះថាណាអត្ខត្នាុងខាងក្នុងរបស់ភិក្ខុទេបោះខអ្នកោនដណ្ដប់ចីវរនឹងទេណាมันមានអត្តាតួខ្លួនអ្នកដណ្ដប់ចីវរនឹងអត់មានទេមានតែការដណ្ដប់ការដណ្ដប់នឹងមានតែអ្នកដែលដណ្ដប់នឹងវាអត់អមត់ានមានអូណាឃើញការដណ្ដប់វាមានលើកចីវរដាក់លើស្មាដណ្ដប់ទៅមានតែបុគ្គលអ្នកដណ្ដប់ដែលជាតួខ្លួនតួសត្វបុគ្គលអ្នកដណ្ដប់នឹងអត់មានអត់មានដោយការផ្សាយទៅនៃវាយោធាតគឺអាបត់ចវោលើកចវោដាក់លើស្មាបត់អញ្ចេះបត់អញ្ចោះវាជាវាយោធាតប៉ុណ្ណោះកំរើកឲ្យបត់ចវោអីដាក់លើស្មាបិទបាំងយល់អត់មានបុគ្គលអ្នកបត់អ្នកលើកចវោដាក់ស្មាមានទេអត់ទេអត់ទេវាព្ជរាំវាយតែោជាធាសតត្វផ្សាយព្រទំៅតែនជៃាវាវិយោធាតដែលកើតអំពីកិរិយវិារជបាស់ចិត្តគឺចិត្តនឹងឯងវាធ្វើការយល់អត់ជាកិរិយានឹងគឺចិត្តនឹងវាធ្វើកិច្ចធ្វើការមានប្រការដូចដែលពោលមកហើយប៉ុណ្ណោះដូចយើងរៀបរាប់មកពីលើនឹងឯងបណ្ដាជីវោនឹងកាយទាំងពីរនេះទាំងជីវោទាំងកាយកាយណានេះកាយអូនេះជីវោនេះកាយអញ្ចឹងបណ្ដាជីវោនឹងកាយទាំងពីរនឹងឯងសូម្បីជីវោក៏មិនមានការតាំងមិនមានការតាំងចិត្តសូម្បីកាយក៏មិនមានការតាំងមានការទិញចិត្តយោវោវាមានចិត្តអីវាមែនណាយោវោតាគេលើកវាដាក់តាណាវានៅត្រង់អីមែនណាតោះណាវាមានយោវោនឹងវារត់មកវាមានចិត្តរត់មកក្រោបយើងណាអត់ទេណាទាំងកាយរបស់យើងក៏មានដឹងខ្ចល់អីបើវាយោធាតវាជំរុញដៃជើងឲ្យយកមកដាក់វាដាក់ទៅយល់អត់ណាចៃវោក៏មិនដឹងថាយើងគ្របដណ្ដប់កាយយោវោមានដឹងថាអញនៅលើកាយអញនៅលើវិខុអញនៅលើ
បរោះអញនៅលើស្ត្រីអញអីណាចវោមានដឹងអីមកពីណាយល់អត់អត់ដឹងហើយយើងហ្នឹងក៏គ្មានដឹងអីកំណត់ដែលយើងដឹងហ្នឹងគ្រាន់តែជាការកំណត់ដឹងតែប៉ុណ្ណោះតាមពិតវាមានតួខ្លួនយើងណាអ្នកដឹងយល់ទេគ្រាន់តែយើងសន្មតថាយើងដឹងកំណត់ដឹងតែប៉ុណ្ណោះយល់អត់ថាសំបីកាយក៏មិនដឹងថាកាយវាមានដឹងអីវាណាដកតែចិត្តចេញមានដឹងអីដោយកាយយើងមអនុត់ស្សដឹស្ងលាប់ទៅដកចិត្តបាត់ទៅមាណនាដឹងអីមែនចង់អាណាដោះកូវត្តចោលអាណាស្រាតអាណាពាកអីអោកាយគ្មានដឹងអីកាយនោះយល់ទេញ៉ោណាណាញោមខ្លះថាខ្មោចហ្នឹងពាកអោយោលាវអ្ហ៎មិនយោលាវទៅមិនយោលាវទៅក្រោយអីអូយូលីវទៅក្រៅតាមបីអីមែនអានទីដឹងណាស់ខ្មោចដែលរឹងហើយវាពិបាកពាក្យយ៉ាគេពាក្យពីមុខទៅវិញមែនគេសង្កល់ថាខ្មោចហើយត្រូវប្រច្រាស់ពីមនុស្សរស់អីមិនចេះជួនកាលអាចអញ្ចឹងដែរអោអានេះកាយយល់ហ្នឹងតែកាយឃើញវាដឹងខ្យល់អីអត់អេតកំែពីអាខ្មោចអាមិនដឹងពីអាពួកខ្មខោចចូលអចាេញទៅបាត់ហើយអេកំពីអានឹងអញពីអាពូក៏ហមិនអញមកវាមិនដឹអងេអីវាអូហើយយើងនេះកាយយើងកំពុងរស់ក៏គ្មានដឹងខ្យល់អីទេព្រោះថាចិត្តនឹងវាណកាំណត់ដឹងប៉ុណ្ណោះចិត្តនឹងវាសង្កល់ប៉ុណ្ណោះឯងគ្រាន់តែជាការសង្កល់របស់ចិត្តតែប៉ុណ្ណឹងតែកាយនឹងវាមានដឹងខ្យល់អីវាយល់អត់ណាណាអញ្ចឹងធាតុទាំងឡាយប៉ុណ្ណោះដែលគ្របដណ្ដប់ធាតុឃើញណាអាជីវោនេះក៏គ្រាន់តែជាធាតុអាកាយនេះក៏គ្រាន់តែជាធាតុហេតុពាក្យថាជាធាតុគឺជារបស់ដែលមិនមានមិនមែនជាសត្វមិនមែនជាបុគ្គលជារបស់ដែលមានហើយដោយឯងដោយធាតុដោយហេតុដោយបច្ច័យរបស់វាយល់អត់ណាយល់ណាពាក្យថាធាតុនេះមានការកើតឡើងនិងបែកធ្លាយទៅវិញតាមប្រក្រតីរបស់វាជាធម្មតាមិនមែនជាសត្វមិនមែនជាបុគ្គលអញ្ចឹងអាជីវោនឹងគ្រាន់តែជាធាតុហើយកាយដែលយើងទ្រទ្រង់ជីវោនឹងក៏គ្រាន់តែជាធាតុចឹងមានសត្វបុគ្គលតួខ្លួនឯណាក្នុងវត្ថុទាំងពីរនេះมันមានទេតើណាតើណាញ៉ោណាអនចឹងធនធានទាំងឡាយដូចជាយកសម្ពត្តិចាស់ខ្ចប់រូបណាដូចយកសម្ពត្តិខ្ចប់រូបគឺកំពីណាដូចយើងយកសម្ពត្តិទៅច្រកកំពីអាកំពីហ្នឹងក៏គ្រាន់តែជាធាតុមានសត្វមានបុគ្គលណាកំពីហ្នឹងមែនទេណាហើយអាសម្ពត្តិដែលដយើឹងងយកទៅខ្ចប់ហ្នឹងក៏គ្រាន់តែជាធាតុវិញដូចគ្នាអញ្ចឹងខោអាវយើងរាល់ថ្ងៃខោអាវញាតិញោមស្បង់ស្បៃត្រៃចីវរប្រសង់ដូចគ្នាអញ្ចឹងវាគ្រាន់តែធាតុដណ្ដប់ធាតុតាមែនទេយកធាតុទៅដណ្ដប់ឲ្យធាតុយកធាតុទៅគ្របឲ្យធាតុយល់ណាណាថាព្រោះដូច្នោះបានចីវរដែលល្អហើយក៏មិនគួរធ្វើស្តីត្រេកអរឡើយណាបានល្អក៏ប្រើទៅមិនមែនថាមិនអោយប្រើរបស់ល្អអីបានហើយក៏ប្រើទៅតែកុំអោយត្រេកអរកុំអោយជាប់ជំពាក់ក្នុងអាជីវោដែលល្អហ្នឹងយល់ទេណាណាបានមិនល្អក៏មិនគួរទោសមនុស្សណាឥឡូវនេះច្រើនតែទោសមនុស្សពេលចែកជីវោខ្ញុំកឋិនហើយចែកជីវោគ្នាបើមើលអត់អញបានសាច់ល្អអានោះអង្គនោះបានសាច់អស់អញបានសាច់អន់អង្គនោះបានសាច់ល្អអាហ្នឹងទោះបីបានល្អបានមិនល្អក៏កុំទោសមនុស្សតំណមនោបានល្អក៏កុំត្រេក
ត្រេកអរប្រើទៅបិទបាំងរាងកាយទៅយល់អត់ណាមានសេចក្តីអធិប្បាយថាមនុស្សពួកខ្លះណែនាំសក្ការៈបូជាណាហីនំគ្ននេាះតការមកនេះដំបូកចេតិយអ្នកខ្លះទៅបូជានាគយើងនឹងអញក៏កើកក្រែងហ្នឹងឯងអីពូជនាគពូជនាគពូជនាគហើយចុះញោមនឹងពូជទេរឆានណាយាយចឹងអត់ខឹងទេខ្មែរតកូលនាគពូជនាគហើយចុះខ្មែរនឹងតកូលទេរឆានណាហ្នឹងក៏ពេតខ្មែរងអន់ពូជទេរឆានពូជនាគនេះទេរឆានដែរណាណាព្រះចានអីពូជនាគពូជនាគអីអស់ចាស្អីថៃគេចង់បានពូជនាគយកទៅតកូលទេរឆានពូជទេរឆានហ្នឹងយកទៅតែយើងខឹងយើងអប់គេចង់បានគេទៅសើទៅពូជល្អឯងចង់បានពូជទេរឆានតាដំបូកខ្លះក៏បូជាដំបូកសបោអាយើងបើបូជានឹងគ្មានចង់បានអីក្រៅពីលេខឆ្នោតទេសុយចេញមកស្និតសុំចាក់លេខឆ្នោតហ្នឹងបូជាចេតិយចេតិយនេះមានដូចចេតិយសង្កល់ព្រះស្រីលោកធាតុសង្កល់អីអាចេតិយរបស់ចាស់ចាស់អារបស់ណាចាស់ចាស់គេបោះបង់ចោលឬគេធ្វើទុកចោលយូរទៅអានឹងគេហៅថាចេតិយដែរយល់អត់ញោមណាតើណាអាចេតិយដែរដូចញោមតនរាឃើញផ្ទះនាងសុជាតានៅខឿនគ្រឹះជ្រឹងរាប់ពាន់ឆ្នាំហើយមកគេហៅចេតិយហើយហ្នឹងរបស់ចាស់ចាស់ណចាាស់តាមពិតពីមុនផ្ទះគេនៅដែរដែលពេលយូរទៅគេហៅចេតិយហើយគេគោរពបូជាហើយគេអីហើយហើយដើមឈើខ្លះទៀតក៏គោរពដើមឈើតែមិនដូចយើងដើមពោហ្នឹងណាយើងគោរពដើមពោតែយើងមិនសំដៅដើមពោណាយើងដៅទៅលើព្រះណោះដែលធ្លាប់គង់នៅហ្នឹងតែបុគ្គលខ្លះគោរពដើមឈើអញ្ចឹងឃើញដើមឈើធំ